បាទអូសាច់ម៉ាន់ល្អណាស់បាទនេះរឿងរើស្នំស្នួនលះហាស់ណាស់ចក្រមត្រៀមប្រុងប្រៀបប្រគួនគូមិត្តភាពអន្តរជាតិទី5រវាងកម្ពុជាជាមួយនឹងចិនទឹកទី1 Round 1យកមួយបាទតែជើងក្រោមស្រាប់ទុតជើងក្រោមអូយម៉ាំងប៉ើងមកឆក់ដៃមួយលឿនណាទាត់មួយវិញសុភ័ក្រទុតជើងក្រោមធាក់មួយទុតជើងក្រោមអូយម៉ាំងកាប់ជើងក្រោមនេះគ្នាទុតខាងក្នុងធាក់ទល់មួយរបស់បង្គុលខៀវហ៊ូស៊ីងទុតខាងលើរបស់សុភ័ក្រអ្នកទល់មួយរបស់សុភ័ក្រទាត់មួយជើងខាងលើទាត់ខាងលើទាត់ខាងក្រោមសងទៅវិញអ្នកទល់អូយបិទលឿនមែនតើកីឡាករបង្គោលខៀវរូបនេះអ្នកទល់ពីវិញសុភ័ក្រទាត់អត់ដល់ទេអ្នកទល់មួយហៅថាច្រត់អីស្អីកាប់ជើងក្រោមកាប់គល់រំជួយម៉ែតែជើងក្រោមតែជើងក្រោមបាទបង្វែងដានហើយបាទទាត់មួយជើងរបស់បង្គោលក្រហមវិញសុភ័ក្រណែនៀវគាត់កន្ទុយរបស់ម៉ាហ៊ូស៊ីងចាប់មួយធាក់មួយចូលដៃទុតជើងក្រោមរបស់ហ៊ូស៊ីងមួយដៃបាទមួយដៃនេះប៉ាំងថ្មិលប៉ាំងចាប់ការពារថ្មិញម៉ាហោសុំប៉ះមួយមកដៃល្បងធន់ក្រាន់បើម៉ាប្រកួតបន្តប្រកួតបន្តនឿបោជួយពីលោកអាញាកដាលកាប់មួយជើងរបស់វេងសុភ័ក្រណែគាត់សោះវិញកាប់មួយជើងទៀតរបស់វេងសុភ័ក្រហ៊ូស៊ីងចេះវេងសុភ័ក្រក៏ចេះកាប់ជើងក្រោមទុតជើងក្រោមរបស់ហ៊ូស៊ីងមួយដៃរបស់ហ៊ូស៊ីងទុតជើងក្រោមរបស់វេងសុភ័ក្រទុតខ្លួនរបស់ហ៊ូស៊ីងកាប់ខ្លួនរបស់វេងសុភ័ក្រកាប់ជើងក្រោមរបស់ហ៊ូស៊ីងមួយដៃរបស់វេងសុភ័ក្រហ៊ូស៊ីងទុតជើងក្រោមរបស់វេងសុភ័ក្របៃក្បាលពោះរបស់ហ៊ូស៊ីងទុតខ្លួនរបស់ហ៊ូស៊ីងទុតខ្លួនទុតជើងក្រោមរបស់ហ៊ូស៊ីងកាប់មួយវិញរបស់វេងសុភ័ក្រទុតជើងក្រោមតេះបាទមួយដៃរបស់វេងសុភ័ក្រមួយធ្ងន់នៅពីរដៃបោះជង្គង់មួយទៀតចូលដៃមួយទៀតអើយបានទាំងព្រមលឿនណែ3ផ្លែសងវិញរបស់វេងសុភ័ក្រមួយដៃរបស់ហ៊ូស៊ីងបៃក្បាលពោះរបស់ហ៊ូស៊ីងបៃដល់លើនេះនេះឲ្យទឹកទាំងសងខាងប្រាប់ហើយគូមិត្តភាពអន្តរជាតិទី5រវាងកម្ពុជាជាមួយនឹងចិនទឹកទី2 Round 2បាទទឹកទី2 Round 2មួយជើងរបស់សុភ័ក្រ2ជើងរបស់សុភ័ក្រ3ជើងរបស់សុភ័ក្របោះជង្គង់អូយមួយដៃសងវិញពីហ៊ូស៊ីងហ៊ូស៊ីងធាក់ទល់របស់ហ៊ូស៊ីងធាក់ទល់មួយជើងរបស់វេងសុភ័ក្រ2ជើងរបស់វេងសុភ័ក្រកាប់ជើងក្រោមរបស់ហ៊ូស៊ីង3ជើងកាប់ជើងក្រោមកាប់មួយជើងទៅចូលដៃរបស់ហ៊ូស៊ីងអើយធន់ធន់ណាចូលដៃឆក់មួយឆក់សងកែងសងព្រះរាម2ដៃរបស់ហ៊ូស៊ីងកាប់ជើងកាប់សងទៅវិញអ្នកទល់របស់ហ៊ូស៊ីង
ទាត់មួយជើងរបស់ហ៊ូស៊ីងមួយដៃរបស់វេងសុភ័ក្រកាត់ជើងក្រោមរបស់កាត់ជើងក្រោមកាត់ជើងក្រោមបាទទះលកហោមជើងអស់ហើយបាទហ៊ូស៊ីងកាត់មួយជើងចូលដៃរបស់ហ៊ូស៊ីងវិញមួយដៃជុំស្បាត់ដៃត្រេតបាទមីខ្នងដៃសូមួយទៀតតែអត់ចូលកណ្ដាប់ដៃរបស់ហ៊ូស៊ីងមួយជើងរបស់វេងសុភ័ក្របាត់កែរបស់វេងសុភ័ក្រកណ្ដាប់ដៃរបស់ហ៊ូស៊ីងឆាសុកណ្ដាប់ដៃសន្តិទៀតជង្គង់របស់វេងសុភ័ក្រនៀកវត្តកតុយអត់ទេបាទហត់ចន្ទុលបារាយហ៊ូស៊ីងអាយបកកសប្រកួតបន្តបាទមួយជើងរបស់វេងសុភ័ក្រពីរជើងរបស់វេងសុភ័ក្រកណ្ដាប់ដៃរបស់ហ៊ូស៊ីងមួយជើងតែកាប់ជើងក្រោមកាប់មួយទៀតជាប់ប្រះមួយដៃរបស់ហ៊ូស៊ីងចូលជើងរបស់វេងសុភ័ក្រនេះបកកតុយចូលដៃបោះជង្គង់ចូលដៃកណ្ដាប់ដៃបាទអត់ទេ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 បញ្ញត្តិចាក់កយងកាមអូបកមួយទៀតអត់ចេញបាទកាប់មួយជើងកាប់ពីរជើងចូលដៃវិញរបស់ហ៊ូស៊ីងបាទហ៊ូស៊ីងយកដៃទៅរងជើងនេះមួយដៃរបស់វេងសុភ័ក្រអត់អីទេចូលដៃឆាក់មួយវិញហ៊ូស៊ីងមួយដៃរបស់ហ៊ូស៊ីងកាប់ជើងរបស់វេងសុភ័ក្រចាក់ជង្គង់កែងរបស់វេងសុភ័ក្រកាប់មួយជើងរបស់ហ៊ូស៊ីងវាយជើងក្បាលពោះរបស់ហ៊ូស៊ីងអ្នកវត្តកន្ទុយអើយបាទក្បាច់នេះជោគជ័យបានច្រើនឥឡូវយកមកប្រើទៀតហើយអើទៅទៀតហើយចុះតាចូលទៅហើយនេះពីបលហើយបាត់កែរបស់វិញទៅភ័ក្រមួយដៃចូលក្បាលពោះទុនហើយទុនរៀងខ្លួនហើយហ៊ូស៊ីងចូលអាយុយបាទនេះតិចច្រឡំតែក្បាច់អ្នកឲ្យទឹកចេញក្រៅគូមិត្តភាពអន្តរជាតិទី5រវាងកម្ពុជាចិនទឹកទី3ជាទឹកដាច់ព្រាត់ Final Round Final Round ទាត់ជើងក្រោមរបស់វេងសុភ័ក្រទាត់ជើងក្រោមរបស់ហ៊ូស៊ីងមួយដៃរបស់ហ៊ូស៊ីងអូពេញពីរដៃហើយរបស់ហ៊ូស៊ីងកាប់មួយជើងរបស់វេងសុភ័ក្រលឿនវត្តកតុយអត់ត្រូវតែទាត់វិញរបស់ហ៊ូស៊ីងចូលទាត់ជើងក្រៅរបស់វេងភ័ក្របាទចូលមកដៃទៀតអេបាទដៃលឿនហ៊ូស៊ីងដៃរបស់វេងភ័ក្អត់ដល់ទេទាត់ជើងក្រៅរបស់ហ៊ូស៊ីងទាត់ជើងក្រៅរបស់វេងភ័ក្ដៃចូលក្បាលពោះរបស់ហ៊ូស៊ីងបាទទៅទៀតហើយអេបាទគ្រាន់តែលោលេងទេបាទហាក់មួយមួយដៃរបស់ហ៊ូស៊ីងជង្គង់អត់ដល់ទេវេងភ័ក្ហាក់ទល់មួយរបស់វេងសុភ័ក្រហូបទាត់មួយជើងរបស់វេងសុភ័ក្រហ៊ូស៊ីងហ៊ូស៊ីងទាត់មួយជើងចូលមួយដៃទៀតរបស់បាទហ៊ូស៊ីងពីរដៃហើយមួយដៃទៅមក
មួយជើងរបស់ហ៊ូស៊ីងជើងរបស់វេងសិវៈក៏ចូលដែរអមាញ់មិញប្រាក់ទុលវាយក្បាលពោះរបស់ហ៊ូស៊ីងបាទទាត់មួយជើងរបស់វេងសិវៈបាទហ៊ូស៊ីងលើកមកដួលក្រាំងបាទហ៊ូស៊ីងជាកីឡាករដែលមកពីសាធារណរដ្ឋប្រជាមានិតចិនប្រាក់ចាញ់ឯងមួយដៃចាក់សោកែងរបស់វេងសិវៈលាត់ចាញ់មួយអត់នៅទេមួយដៃសងទៅវិញចាប់ជាប់ជង្គង់បានអត់សិវៈចាក់សោបាទអត់ទល់មួយទៅហើយមួយដៃរបស់វេងសិវៈកែងរបស់វេងសិវៈអត់អីបាទនឿកពាត់កន្ទុយមកតែវេងសិវៈធាក់ដាច់ធាក់កាត់កណ្ដាប់ដៃរបស់ហ៊ូស៊ីងធាក់ទល់របស់វេងសិវៈកែងរបស់វេងសិវៈកណ្ដាប់ដៃរបស់ហ៊ូស៊ីងកណ្ដាប់ដៃរបស់វេងសិវៈទាត់របស់វេងសិវៈជង្គង់របស់វេងសិវៈជង្គង់វេងសិវៈរួចខ្លួនចេញមួយកណ្ដាប់ដៃចាក់ជង្គង់របស់វេងសិវៈដើរចូលពីវេងសិវៈកណ្ដាប់ដៃរបស់ហ៊ូស៊ីងបាទអាចដួលទាំងព្រមអេអត់អីអត់អីអត់អីបាទហ៊ូស៊ីងចាំងថនថយកម្លាំងហើយកណ្ដាប់ដៃមួយដៃបាទអត់អីទេងើបលឿនមិនរាប់ទេអូយមាត់ដៃប៉ាំងបត់ចៃរបស់ហ៊ូស៊ីងសិវៈសិវៈដើរចូលបាទចាឥឡូវនេះទឹកទី3ត្រូវបានបញ្ចប់បាទល្អបាទសម្រាប់កីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិនមកឈុតរបស់គាត់អីបាទបាទវេងសិវៈព្យាយាមដេញបាទតែហ៊ូស៊ីងនេះថយវាយថយវាយបាទថយវាយថយវាយបាទសិវៈព្យាយាមដេញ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 បាទហ៊ូស៊ីងគាត់បាទឆ្លាតបាទនិយាយទៅបាទណាគាត់មានកម្លាំងចិត្តពីបាទបងប្អូនដែលជាប្រជាពលរដ្ឋនេះនេះនេះរូបភាពយឺតយឺតតម្បាញ់មិនលុយគេនេះបាទមកដៃវេមកដៃវេរបស់គាត់អោទាត់ចូលមួយទៀតបាំងស្មងជាប់ពីសុភ័ក្រចូលដៃឆ្វេងទៀតរបស់ហ៊ូស៊ីនបាទនៀកវត្តកន្ទុយមួយទៀតបាទកន្លែងនេះដាក់មួយលើកន្លែងនេះចូលបាទម្នាក់មកដៃខំចិត្តពេកអោចូលកមួយជើងទៀតហកទៅទៀតហើយទាត់មួយទៀតរបស់សុភ័ក្រចាប់ជើងច្រានដាច់ចោលរបស់ហ៊ូស៊ីនបាទកន្លែងនេះសុភ័ក្រដឹងខ្យល់ធាក់កាត់ចន្ទុលមុនកាប់មកកែហេងចូលដៃឆ្វេងវិញរបស់ហ៊ូស៊ីនចូលឆ្វេងទៀតបាទកន្លែងនេះបាទវាយអត់បានតែចូលឆ្វេងទៀតកន្លែងអេចង់ចង្កាប់ចង្កល់បាទងាកមកគឺគាត់បាទដូចរុញទូផ្ដោយទឹកចឹងបាទអរគុណអញ្ចឹងនៅតែប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទសម្រាប់អ្នកទាំងពីរបាទប្រកាសទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎នាងខ្ញុំសូមអរគុណច្រើនគូនេះស្មើគ្នា